ខ្ញុំគិតថាការកំណត់គោលដៅគឺវាមានសារៈសំខាន់មែនទែនវាផ្ដល់ឲ្យអ្នកនៅឱកាសល្អបំផុតដើម្បីឲ្យអ្នកអាចទទួលបានភាពជោគជ័យជាពិសេសនៅពេលដែលអ្នកក្រឡេកទៅលើអត្រានៃការបរាជ័យបើយោងទៅតាមទស្សនវដ្ដី Forbes 92% នៃមនុស្សដែលកំណត់គោលដៅគឺបានបរាជ័យមានតែមនុស្ស 8% ប៉ុណ្ណោះដែលសម្រេចគោលដៅនេះគឺជាគន្លឹះ5យ៉ាងដែលខ្ញុំបានប្រើដែលអាចជួយអ្នកឲ្យក្លាយជាមនុស្ស 8% ដែលពួកគេអាចសម្រេចគោលដៅរបស់ពួកគេបានគន្លឹះទី1កំណត់គោលដៅឲ្យខ្ពស់ប៉ុន្តែចាប់ផ្ដើមពីទាបអបអរនឹងខ្លួនឯងហើយនឹងបន្តដំណើរទៅមុខខ្ញុំគឺជាមនុស្សម្នាក់ដែលជាអ្នកគ្រប់គ្រងខ្លាំងមែនទែនអំពីការកំណត់គោលដៅធំខ្ញុំគិតថានៅពេលដែលយើងកំណត់គោលដៅធំវានឹងធ្វើឲ្យយើងរំភើបនឹងដំបូងហើយនឹងជំរុញទឹកចិត្តយើងហើយវាពិតជាអាចជួយយើងឲ្យសម្រេចគោលដៅហើយវាពិតជាមិនត្រឹមតែជួយឲ្យយើងសម្រេចគោលដៅនោះទេវាអាចជួយយើងឲ្យសម្រេចលើសពីនឹងទៅទៀតប៉ុន្តែនៅពេលដែលយើងកំណត់គោលដៅធំវាអាចធ្វើឲ្យយើងភ័យខ្លាចនៅពេលដែលយើងចាប់ផ្ដើមគោលដៅរបស់យើងដំបូងហើយវិធីដ៏ល្អបំផុតនៅក្នុងការដោះស្រាយបញ្ហានេះគឺបំបែកគោលដៅធំនោះតូចៗជាលំដាប់ថ្នាក់នៅពេលដែលខ្ញុំកំណត់គោលដៅរត់ម៉ារ៉ាតុងដំបូងរយៈពេល6ខែគោលដៅដំបូងរបស់ខ្ញុំគឺរត់ត្រឹមតែ15នាទីប៉ុណ្ណោះនៅសប្តាហ៍ដំបូងបន្ទាប់មកខ្ញុំបង្កើនវា5នាទីទៀតរយៈពេល2សប្តាហ៍បន្ទាប់ការធ្វើដូច្នេះវាធ្វើឲ្យខ្ញុំទទួលបានភាពជោគជ័យបន្តបន្តាវាអនុញ្ញាតឲ្យខ្ញុំកសាងនូវកម្លាំងចិត្តហើយនឹងទំនុកចិត្តទៅលើការធ្វើឯងកាន់តែខ្លាំងបន្ទាប់មកប្រកាន15នាទីទៀតសម្រាប់ខែចុងក្រោយដោយការធ្វើវាជំហានដូច្នេះបន្តិចម្ដងរយៈពេល24សប្តាហ៍ខ្ញុំអាចរត់រយៈពេល4ម៉ោងដែលធ្វើឲ្យខ្ញុំអាចសម្រេចនៅគោលដៅធំរបស់ខ្ញុំបាននៅពេលដែលអ្នកកំណត់គោលដៅធំហើយអ្នកអាចបំបែកគោលដៅនោះតូចៗហើយអ្នកបំបែកវាកាន់តែតូចសម្រេចវាបានកាន់តែច្រើនលទ្ធភាពនៃការសម្រេចគោលដៅធំនោះគឺកាន់តែច្រើនគន្លឹះទី2កុំអនុញ្ញាតឲ្យអ្នកដទៃកំណត់គោលដៅសម្រាប់អ្នកនៅពេលដែលអ្នកអនុញ្ញាតឲ្យអ្នកដទៃកំណត់គោលដៅសម្រាប់អ្នកធ្វើដូច្នេះវាធ្វើឲ្យអ្នកពិបាកនៅក្នុងការសម្រេចគោលដៅនោះចំណុចដំបូងនោះគឺវាមិនមែនជាគោលដៅរបស់អ្នកអ្នកមិនមានភាពជាម្ចាស់មិនមានការបដិញ្ញាចិត្តទៅលើគោលដៅថ្មីដែលគេបានដាក់ឲ្យនឹងឯងពីព្រោះវាជាគោលដៅរបស់អ្នកដទៃចំណុចទី2គេអាចបង្ខំអ្នកឲ្យធ្វើវាហើយមើលទៅគោលដៅនោះហាក់បីដូចជាធំជាងអ្វីដែលអ្នកគិតថាអាចធ្វើបាននៅពេលដែលអ្នកខ្វះជំនឿចិត្តវាអាចបណ្ដាលឲ្យអ្នកបោះបង់វានៅពេលដែលអ្នកជួបបញ្ហាដំបូងនៅពេលដែលមាននរណាម្នាក់ចង់កំណត់គោលដៅឲ្យអ្នកអនុញ្ញាតឲ្យគេជួយអ្នកថាតើវិធីយ៉ាងម៉េចសម្រេចគោលដៅរបស់អ្នកបានហើយកុំអនុញ្ញាតឲ្យពួកគេកំណត់គោលដៅថ្មីសម្រាប់អ្នកគន្លឹះទី3ច្បាស់អំពីថាតើភាពជោគជ័យរបស់អ្នកមើលទៅដូចម្ដេចប្រសិនបើអ្នកមិនបានដឹងថាជោគជ័យមានលក្ខណៈដូចម្ដេចតើអ្នកអាចដឹងយ៉ាងម៉េចនៅពេលដែលអ្នកសម្រេចបានវាប្រសិនបើអ្នកមិនមានគោលដៅច្បាស់លាស់បន្ទាប់មកអ្នកនឹងមិនអាចមានផែនការច្បាស់លាស់ដើម្បីសម្រេចវាបានទេការសង្ឃឹមមិនមែនជាយុទ្ធសាស្ត្រនោះទេគោលដៅមួយដែលច្បាស់លាស់អនុញ្ញាតឲ្យអ្នកបង្កើតផែនការដែលច្បាស់លាស់ដែលវានឹងបង្កើនលទ្ធភាពនៃការសម្រេចជោគជ័យគន្លឹះទី4ត្រូវរកឲ្យឃើញថាហេតុអ្វីគោលដៅនេះមានសារៈសំខាន់ប្រសិនបើអ្នកមិនដឹងថាហេតុអ្វីបានជាគោលដៅនេះគឺសំខាន់សម្រាប់អ្នកវាគ្រាន់តែជាគោលដៅរយៈពេលមួយឆាវប៉ុណ្ណោះនៅពេលដែលអ្នកយល់អំពីហេតុផលថាហេតុអ្វីគោលដៅនេះមានសារៈសំខាន់សម្រាប់អ្នកវាធ្វើឲ្យអ្នកកាន់តែមានគោលបំណងនៅក្នុងការធ្វើវាកាន់តែខ្លាំងហើយគោលបំណងនេះនឹងជំរុញទឹកចិត្តអ្នក
ឲ្យបន្តធ្វើវានៅពេលដែលអ្នកជួបការលំបាកនៅពេលដែលអ្នកខ្វះគោលបំណងដែលជាក់លាក់ពេលដែលអ្វីមួយចាប់ផ្ដើមជួបការលំបាកអ្នកនឹងចាប់ផ្ដើមបន្ថយគោលដៅរបស់អ្នកហើយនឹងដែនកំណត់របស់អ្នកឲ្យកាន់តែទាបជាងមុនដើម្បីសម្រេចគោលដៅដែលធំអ្នកត្រូវតែមានភាពច្បាស់លាស់ជាមួយនឹងគោលដៅរបស់អ្នកប៉ុន្តែមានភាពបត់បែនហើយការមានគោលដៅខ្លាំងក្លានឹងជួយឲ្យអ្នករក្សាភ្នែករបស់អ្នកទៅលើរង្វាន់ដែលអ្នកនឹងទទួលបានហើយនឹងអនុញ្ញាតឲ្យអ្នកបន្តទៅមុខនៅពេលដែលជួបបញ្ហាជួបការលំបាកគន្លឹះទី5កត់ត្រានៅដំណើរការរបស់អ្នកខ្ញុំគឺជាអ្នកជឿមនុស្សសុភាសិតមួយដែលនិយាយថាអ្វីដែលយើងអាចវាស់វែងបានយើងនឹងអាចសម្រេចវាបានប៉ុន្តែខ្ញុំកាន់តែជឿទៅទៀតទៅលើអំណាចនៃការជំរុញទឹកចិត្តនៅពេលដែលយើងបំបែកគោលដៅធំបំបែកវាឲ្យតូចតូចយើងកាន់តែស្គាល់ច្បាស់អំពីគោលដៅតូចតូចនោះហើយងាយនៅក្នុងការសម្រេចបានវានៅពេលដែលយើងបានចាប់ផ្ដើមសម្រេចបានវាខ្លះខ្លះវានឹងជួយបង្កើននៅជំនឿជឿជាក់ហើយទំនុកចិត្តដើម្បីឲ្យយើងអាចសម្រេចគោលដៅធំនោះបានកាន់តែខ្លាំងប្រសិនបើអ្នកដឹកនាំក្រុមការងារមួយត្រូវធ្វើឲ្យប្រកបថាមិនមែនតែអ្នកប៉ុណ្ណោះដែលកត់ត្រានៃដំណើរការឆ្ពោះទៅរកគោលដៅនេះអ្នកក៏ត្រូវតែចែករំលែកអំពីដំណើរការឆ្ពោះទៅរកគោលដៅនេះជាមួយនឹងក្រុមការងាររបស់អ្នកផងដែរនៅពេលដែលអ្វីៗចាប់ផ្ដើមជួបការលំបាកពួកគាត់ឃើញដំណើរការកន្លងមកពួកគាត់នឹងទីជាមួយនឹងអ្វីដែលបានធ្វើកន្លងមកពេលខ្លះនៅពេលដែលយើងមិនបានកត់ត្រាអំពីដំណើរការឆ្ពោះទៅរកគោលដៅរបស់យើងយើងគិតតែពីធ្វើវាមានការលំបាកដើម្បីឲ្យដឹងថាតើយើងជិតទៅដល់គោលដៅហើយឬនៅការដែលបានឃើញអំពីដំណើរការវាអាចលើកទឹកចិត្តអ្នកឲ្យសម្រេចគោលដៅចុងក្រោយប្រសិនបើអ្នកចង់កំណត់គោលដៅធំដើម្បីបង្កើននូវឱកាសនៃភាពជោគជ័យត្រូវច្បាស់អំពីថាតើជោគជ័យរបស់អ្នកមានលក្ខណៈដូចម្តេចត្រូវធ្វើឲ្យប្រាកដថាវាជាគោលដៅរបស់អ្នកដែលអ្នកបានដាក់ដោយផ្ទាល់ហើយត្រូវយល់អំពីថាហេតុអ្វីបានជាគោលដៅនេះសំខាន់ចំពោះអ្នកបំបែកគោលដៅនោះតូចតូចកត់ត្រានៃដំណើរការសកម្មភាពរបស់អ្នកអបអរចំពោះជោគជ័យដែលអ្នកសម្រេចបានវាតូចតូចប្រសិនបើអ្នកអាចធ្វើបានដូច្នេះវានឹងបង្កើនរបស់ពួកនៅឱកាសនៃភាពជោគជ័យរបស់អ្នកយ៉ាងច្រើនហើយអ្នកនឹងក្លាយជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្ស 8% ដែលអាចសម្រេចគោលដៅរបស់ពួកគេបានតើបងប្អូនទាំងអស់គ្នាមានគោលដៅហើយឬនៅហើយប្រសិនបើមានគោលដៅហើយតើអ្វីជាគោលដៅរបស់បងប្អូនទាំងអស់គ្នាអនុញ្ញាតឲ្យខ្ញុំដឹងផងដោយ comment នៅខាងក្រោមបើសិនបើគិតថាវីដេអូនេះល្អសូមជួយ like ដើម្បីឲ្យបានមនុស្សជាច្រើនបានឃើញផងដែរហើយប្រសិនបើមិនទាន់បាន subscribe សូមចុច subscribe រួចចុចលើសញ្ញាកណ្ដឹងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូលើកក្រោយ